មួយអានោះពពកក្រហមពណ៌ម្ទេសទុំត្រូវឆ្នៃហ្នឹងមានតែផ្លៃមកដែរបងមែនទេបងសំឡាញ់ស្លក់ទៀតចាញ់ចាញ់ចាញ់ឡើងជីវិញដំឡៃ17,000ដុល្លារជាងបាទអត់ធ្វើការរងចាក់ទៅបានបងស្នាញ់ធ្វើការរងចាក់កាន់ឯកសារ3សិលឹកអត្តសញ្ញាណប័ណ្ណសិភៅគូសាននិងលិខិតបញ្ជាក់ប្រខែបាទកូពីឲ្យបងយកទៅផ្ទះវិញខ្វះឯកសារបាត់ឯកសារឆាតទៅពេកបុកលិខិតកាកែសម្រួលជូនបងជាមួយនឹងប្រភេទម៉ូតូអាយ៉ា CBR កម្លាំង 1000 អតដែលមានមុខកាច់រឹក M សម្លេងលយពណ៌ក្រហមពណ៌ងហេងពណ៌អាយ៉ូបាទមើលខាងទីមកអាយ៉ូស្អាតអាយ៉ូវ៉ាវអាយ៉ូហើយដែលលោមតែម្ដងខ្លាំងមែនតើបងសម្លាញ់ធុងទឹកកាហាទិនីជូតបងមកសេតតែម្ដងបាទមួយកំ pl េតែម្ដងបងអាយ៉ាជាមួយនឹង CBR កម្លាំង 1000 អគឺថាមានការគ្រប់គ្រងពីសំណាក់អតិថិជនខ្លាំងមែនតើបាទត្រឹមត្រូវណាបងបងមួយខែ100ដុល្លារជើងបងបានជាមួយនឹង CBR កម្លាំង 1000 អយកទៅជីជីបានមួយខែពេញចាំបងលុយចាំបងលុយគេបងស្នែងនិយាយរួមទៅបងអង្គុយចាំទៅជីត្រឹមត្រូវបង2021ឯងត្រូវតែមានរបស់កម្មសិទ្ធិតខ្លួនត្រូវតែមានរបស់ខ្លួនឯងជីបាទជីរបស់គេជីរបស់គេនៅតសល់របស់ខ្លួនគេបាទជីរបស់គេបាទបងជីជីរបស់ខ្លួនឯងនៅតសល់របស់ខ្លួនឯងអូខេមកតបតបសុំទៅកាន់ណែនាំជាមួយនឹងអាយ៉ាយ៉ាម៉ាហា R15 បាទសេរីចុង18មកតសេរីចុងមកតការរៀងសេរីចុងក្រោយអាយយបាទស្អាតខ្លាំងណាស់បងដើរមកជុំសិនណាបងវ៉ាវអូយអូយបាទស្អាតខ្លាំងតែបងស្មៃចិត្តស្អាតអូបាទមួយខ្ញុំបងធ្វើការបានតែមកមើល2000នេះទេអូនបាទមួយថ្ងៃមកមើល2000នេះយកបានបងស្មៃចិត្តមួយថ្ងៃមកមើល2000នេះបងសុំបងឲ្យបងសុំមួយថ្ងៃដកទៅតែមួយថ្ងៃ7000នេះសល់5000ទៀតបងធ្វើអីបងប្អូនឲ្យបងសុំមួយថ្ងៃ7000បងបានម៉ូតូយកទៅជិះស្មៃឥឡូវបងមិនបាច់ចាយលុយទាំងដុលទៅកាន់ថងយកមកទិញនេះកាន់តែឯកសារ2-3ស្រឹកទុកចោលនៅទូទុកចោលនៅផ្ទះក៏អាចយកម៉ូតូយកទៅជិះបានណាបាទត្រឹមត្រូវបងស្មៃចិត្តម៉ូតូបន្តសុំទៅកាន់ណែនាំជាមួយនឹងចាំហៃ S15 ដែលមានកម្លាំង150cc តែមដៃតែមផអីយ៉ាស្អាតខ្លាំងមែនទេម៉ូតូកែម៉ូតូកែរៀងសេរីចុងក្រោយអាយអូយប្រព័ន្ធ ABS ចាក់12ចាក់12អាយ៉ាធុងទឹកកំហាយទៅជួយបងមកសេតកាត់គ្រីម៉ូតូស្មាននឹងម៉ូតូតែគេដាក់ឈ្មោះរបស់បងអាយយោស្អាតខ្លាំងមែនទេញាក់សន្ទੂជឿបងមើលតែម្ដងអូយបាត់កាត់ជីសន្ទੂវិញគឺស្ទុះតែម្ដងមកស្មាញ់អត់ខកបំណងក្មេងចាស់ប្រុសស្រីជីបានទាំងអស់បាទគឺដាក់សាកាន់តែឯកសារ2-3ស្រុកទុកចោលនៅទូទុកចោលនៅផ្ទះអត្តសញ្ញាណសិភៅគ្រូសាននៅលិខិតបញ្ជាក់ប្រខែបាទបងអាចជិះម៉ូតូយកទៅជីបានឯកសារសោះខ្មៅកូពីអូវតូថតចំឡងដោយមិនឲ្យបងតំកល់ឯកសារសិនសុំ3-1ស្លឹកអតិថិជនជាទីស្រឡាញ់អំពូមីជាទីគ្រប់ទាំងអស់គ្នាបាទអេវ៉ាន់មានបងស្មានចឹងអេវ៉ាន់តម្លៃ6000ដុល្លារស្ដាងជីតម្លៃតែអាចចតចាចតបានទៀតចុះចូលបានទៀតចំបញ្ជាក់តម្លៃចុងតថ្លៃតម្លៃម៉ូតូណាមួយបងអាចទៅអ្នកទៅបងតលៃទូរស័ព្ទតាមបៃសែតបុកលឹកគឺការប្រម៉ូសិនបញ្ចុះតម្លៃជូនបងអូបាទធ្វើការរងចាក់បងមលូបានបងសំឡាញ់បងមលូបានកាន់ឯកសារបិទស្លឹកអត្តសញ្ញាណប័ណ្ណសិពើគូសាលិខិតបញ្ជាក់ប្រខែឯកសារសោះខ្មៅកូពីអូវតូថតចំឡង kawasaki Z1000 លក់ជូនបងក្នុងតម្លៃតាមតែ5-3000ដុល្លារស្ដាងជាតម្លៃដែលអាចចរចាចប់បានទៀតអូខេ CB400លក់ជូនបងក្នុងតម្លៃតាមតែ2000ដុល្លារស្ដាងជាតម្លៃដែលអាចចរចាចប់បានទៀតបងមកខែ80ដុល្លារទៅ90ដុល្លារទៅជូនបង2ឆ្នាំថែមបងប្រើមុខចេញសេវាប័ណ្ណបងជូនបងអូខេប៊ីតសុំ21តម្លៃតាមតែ2000ដុល្លារស្ដាង2000ដុល្លារស្ដាងជាតម្លៃដែលអាចចរចាចប់បានទៀតបងសំឡាញ់ចង់បញ្ជាក់តម្លៃចង់តតខ្លាំងតម្លៃម៉ូតូនេះនេះបងអាចតែអ្នកទំនងតម្លៃទូរស័ព្ទតាមបៃសាច់បុកលឹកធ្វើការប្រម៉ូសិនបញ្ចុះតម្លៃជូនបងម៉ូតូបន្តសុំទៅកាន់ណែនាំជាមួយនឹងឌុកកែរៀបចង្គៀងប្រេកកម្លាំង 250cc ប្រេន KTM បងជីកទៅដល់ណាក៏គេនៅតែស្គាល់ជាមួយឌុកដែរបងសំឡាញ់អាយយល់ប៉ាប្រេនបីខ្លាំងមែនទេបងសំឡាញ់ជុំទឹកអាហារទីនេះជួយបងមកសែប្រាប្រព័ន្ធ ABS ចាប់មួយ CP ស្អាតខ្លាំងមែនទេបងទៅស៊ីកុំឆង់ពី100ទៅ200ដុល្លារបាទគ្លីសុំ21ថ្ងៃមែនមកគ្លីសុំ21យើងមាន2កម្លាំង 125cc និង 150 អុយជន់ជើងអុយគឺមែនតើណា 125cc និង 150cc កម្លាំង 125cc តម្លៃ 2000 ដុល្លារក្រាស់កម្លាំង 150cc តម្លៃ 3000 ដុល្លារស្ដាងចេញសេវាបានបើកបោជូតបងវ៉ាវកោះស្រីខ្លាំងមែនទេជាមួយ BMW មកគ្រឿងនេះស្អាតខ្លាំងមែនតើអីអូយវ៉ាវតែលាក់ពីកង់នៅអត់តំប៉ះសាអត់តំប្រើនៅសក់ខ្មែរបាទម៉ូតូនៅស្នំជឿនបងខ្ញុំទឹកអាហារទានាជឿនបងមិនសេតបាទបងអុយចាំទៅជីអាយ៉ាទានាបងអុយចាំទៅជីបងសំឡាញ់ប្រាក់ខែ150អាយុ18ឆ្នាំនៅតែជួលនៅបន្ទប់ជួលនៅកន្លែងធ្វើការបងបានទាំងអស់បាទដូចកន្លែងម៉ែអូនដូច200នេះតម្លៃតែ3មកមួយថ្ងៃមើល2000តតពេកបងលក់វិញសលុយដែរបាទពេកពីសម៉ូតូយកជីទៀតបងຕົកឯនៅដើរចង់ថាឡើងថាខប់បងយើអូខេម៉ូតូបន្តសម្រាប់ទៅកាន់ណែនាំជាមួយនឹង Dryam ដែលមានកម្លាំងតាមមើលដែលមានកម្លាំងមួយ 1015 អាយ៉ា 1050cc បងសម្រាប់ Speed Triber
ស្អាតខ្លាំងមែនទែនជាមួយនឹងអាយូស្អាតខ្លាំងបាទគឺកត់ស្រីខ្លាំងមែនទែនជាមួយនឹងគាត់មិនស្អាតសម្លេងមានណលវត្តណាដែលស្អាតតែយប់អីអញ្ចឹងពួកញោញោហ៊ានបរហាសម្លេងឯងសម្លេងធន់ខ្លាំងអាពេកបាច់បាច់ជាខ្ញុំទៅស្រីវាហែមតែមិនទៅទៅក្នុងមេត្រូយើងមកអាយ៉ាអានេះគឺdry am the trung petro អញ្ចឹងណាអូខេតម្លៃតាំងតែ3000ដុល្លារស្តាងឲ្យបងនំលួងមួយខែ80ដុល្លារ90ដុល្លារសម្លៃវាលន់ខ្លាំងគេបងគេ80ដុល្លារទៅ90ដុល្លារមួយខែ360000មួយថ្ងៃ12000តក់តក់ពេកបំពង់លក់វិញសិលលុយដែរបាទ310000មានជឿបងៗ309តម្លៃ1000ដុល្លារជឿបងមួយខែ80ដុល្លារទៅ90ដុល្លារអូខេម៉ូតូមួយគ្រឿងនេះបងយកទៅជីមួយខែពេញចុះខែ2ខែ3ចាំបងលុយចង់ទិញជីលុយសក្បានបងចង់បំលុយសក្បានបងចង់យកម៉ូតូចាប់វាយដងតោថ្មីក៏បានអត់បញ្ហាជាមួយនឹងហាងយើងបាទគឺមានគ្រប់ស្វ័យកម្មជូនបងតាម៉ូតូបន្តសមត្ថកម្មណែនាំជាមួយនឹង Air1 យ៉ាំហៃ Air1 តាមមានមកកាយយើងអមសម្លេងមកកាយយើងអមសម្លេងលុយអីយោយ៉ាំមកគឺថាគេហាយគេមកពីខែមកស្រាញ់ចិត្តមកទិញទុយអាយ៉ាំមកទិញទុយម៉ូតូមួយគ្រឿងនេះគឺថាអំណាចខ្លាំងមែនទែនពណ៌ខ្មៅគឺស្អាតកប់សេរីស្លាប់តឹងតែម្ដងបាទគឺស្អាតយកតែមែនទែនបងស្មាញ់បងដឹងតម្លៃប្រមាណនេះតម្លៃម៉ានតបង6000ដុល្លារស្ដើងបាទជាតម្លៃពិសេសតម្លៃដែលអាចចរចាចរបាន6000ដុល្លារស្ដើងបងបងមួយខែ100ដុល្លារជាងបាទភ្លេចពីសម្ម៉ូតូមួយជីបងលក់វិញសល់លុយដែរត្រឹមត្រូវបងស្មាញ់2021ជាសម័យតែគេបងលួបងលួឡាបងលួតបងលួទូសាក់គេបងលួអស់ប៉ុន្តែគេរសាជាការសង្កាត់ជួយអតិថិជនចិត្តឆឹងបាទលេខជឿបងចិត្តឆឹងសេវាកម្មងាយងាយស្រួលស្រួលបងគ្រាន់តែភ្ជាប់ឯកសារពី3សត្វទុកចោលនៅទូទុកចោលនៅផ្ទះអត្តសញ្ញាណសិពលគូសាលិខិតបច្ចៈប្រាក់ខែឯកសារសោះខ្មៅកូពីអូវតូថតចំណងដែលមិនឲ្យបងតំកល់ឯកសារសិនសុំ3តែ1សន្លឹកអតិថិជនទីទីស្រាញ់អំពុមីជាទីគ្រប់ទាំងអស់គ្នាម៉ូតូបន្តសមត្ថកម្មណែនាំជាមួយនឹងគាត់ទឹកមាត់ចូលនឹងពេញនេះបាទសមត្ថកម្មណែនាំជាមួយនឹងហុងដា CB កម្លាំង 750cc ម៉ូតូនេះគឺស្អាតសំណំតែម្ដងអាយ៉ាស្អាតកប់សេរីកប់ប្រហោងលូបងចាយចាបងចាយលុយតាំងតែ3000ដុល្លារជាងបងបានជាមួយនឹងអាយូយអូយបាទខាងខែមកតែ CB750 ដែលមានកម្លាំង 750cc ជូនបងទានាជូនបងពីឆ្នាំថែបង7មុខចេញសេវាបានបងជូនបងការគ្រីម៉ូតូស្មើនឹងម៉ូតូដែលគេដាក់ឈ្មោះរបស់បងបងទៅបងមិនពេញចិត្តបងចង់ដកលែងណាបងអាចយកមកវិញបុកលក្ខចំនួន15អ្នកសិតតែមានចំណេះចំណាញក្រុមសិទ្ធធ្វើការកែសម្រួលក៏ដូចជួយជូនបងជាពិសេសតែម្ដងអីអាប់ខ្ញុំសុំធ្វើអេបខែមកតែបងស្នៃចិត្តអើយយូស្អាតខ្លាំងជាមួយម៉ូតូមួយគ្រឿងនេះបងចាយលុយពិតជាអខកម្ដងឯងបាទត្រឹមត្រូវណាបងបាទសួយសួយទៅបានបងស្នៃចិត្តហ្នឹងខ្ញុំចង់ស៊ីសោះជួយបាទទិញរំលោះអរំលោះក៏បានណាបងរំលោះ 100% ដាក់អត់មានចំណាយលុយរៀមកាក់មិនសេះ 124 បាទក៏សួរអាបងលុះណាដែរបងស្នៃចិត្តអូខេសម្រាប់ទីតាំងយើងគឺនៅបណ្ដាលផ្លូវភ្លោអូរសីយហៅជាឈ្មោះថាប្រាក់សម្បត្តិពេលដែលបងឡាំម្ដងបងទៅអ្នកតំណងតែលេខទូរស័ព្ទទាំង34បុកទៅទទួលបងជីវៀងបងចូលឆ្លងហាងជីវៀងគេយកបងទៅស៊ីកុំឆាំងពី100ទៅ200ដុល្លារបាននេះសំ21នេះជឿបងចាអរគុណណាស់មែនទែនសម្រាប់បងបងដែលគាត់ធ្វើការតាមដានឡាយប្អូនតាំងពី4 view មានតែណានៅតែប៉ុណ្ណឹងបាទមានតែ800មានបង Kawasaki Z800 អត់បញ្ហានេះមក review នេះម្ដងទៀតអូខេម៉ូតូបន្តសមត្ថកម្មណែនាំជាមួយនឹង CBR កម្លាំង 600cc ស្អាតខ្លាំងមែនទែនបងសម្លាញ់យោបាល់លុយកប់ស្រីខ្លាំងកម្លាំង 600cc ស្អាតកប់ស្រីកប់ប្រហោងលូបងបងតែគាត់ស្រឡាញ់គឺថាពណ៌ខ្មៅគឺពណ៌អំណាចធំទឹកអង្ហាអីគឺទៅនីជូតបងមួយសេតតែម្ដងបាទមួយសេតជិះបងតាមដងបងដុល្លារស្ដើង5000ដុល្លារស្ដើងឲ្យបងបងមួយខែ100ដុល្លារជិះបងបានជាមួយនឹង CBR កម្លាំង 600RR យកទៅជីបានមួយខែពេញចាប់បងលុយបងសម្លាញ់81000មានជូនបងបងការបាសាគី10000តម្លៃ8000ដុល្លារជិះតម្លៃដែលអាចចោះចាស់ចប់បានទៀតចង់បញ្ជាក់តម្លៃចង់តថ្លៃតម្លៃម៉ូតូណាមួយបងអាចតែអ្នកតំណងតលេខទូរស័ព្ទទាំង3ខ្សែបុគ្គលិកធ្វើការ60បញ្ចុះតម្លៃជូនបងអី XF250 បង XF250 230តម្លៃ3000ដុល្លារជិះបងមួយខែ80ដុល្លារ90ដុល្លារ90ដុល្លារទៅ100ដុល្លារជិះទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទៅរួចរកការបងតែកបបងការប្រាក់សតប្រមាណគេធ្វើការកាត់ចោលសុំ3តែ100លុយខ្មែរពុះឈាមមកបងក៏គេមិនចង់យកពីបងណាអតិថិជនជាទីស្រឡាញ់អំពុំមីជាទីគ្រប់ទាំងអស់គ្នា2021ជាសម័យតែគេបងលក់បងលក់ណាស់បងលក់តោបងលក់ទូសាគេបងលក់អស់ប៉ុន្តែគេរសាជាការសង្កត់ជួយអតិថិជនចិត្តឆឹងចាំបងនៅចាំដល់អង្ការគេមានម៉ូតូជាអស់ហើយប៉ុន្តែនៅឡាយរបស់យើងម៉ូតូបន្តសុំទៅការណែនាំជាមួយនឹងម៉ូតូបងមួយខែ5 6 7 8 9 100បាទឥឡូវជាមួយនឹងប្រភេទម៉ូតូបាទជីបអីជីបអីរកអាយ៉ាជីបអីរកស្អាតខ្លាំងមែនតែនអានេះសុំ21ណោះអឺសុំ21អឺ CBR Rock លក់ជូនបងក្នុងតម្លៃតែ1000ដុល្លារជាងបងមួយខែ50ដុល្លារ60ដុល្លារស្អាតខ្លាំងមែនតើអយយមានកុងតើវាមានកន្លែងអាចមើលមកបានទៀតមានការគ្រប់គ្រងពីសំណាក់អតិថិជននៅប្រទេសថៃឬបានមកដល់ប្រជាជនអាចកម្ពុជាឲ្យបងសម្លាញ់បាទយកតែម៉ូតូនេះគឺស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ CBR Rock
ចឹងសំរមល់តែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូជីបអីរ៉ស់យកទៅជីបាទបងអាចធ្វើការដាក់ពាក្យបងទៅបានជាមួយនឹងការកូនតាដប់ទៀតទៀតបងឯកសារតា2 3សាតែប៉ុណ្ណោះសម្រាប់បងនឹងធ្វើការបង្កើតឯកសារមក3សន្លឹកអាចដាក់ស៊ីម៉ាត់ទៅផ្ទៃគួរសារចង់ទៅដាក់បាត់ហើយសម្រាប់បងនៅរស់ស៊ីបង្កើតឯកសារមក12មកតែប៉ុណ្ណោះអាចដាក់ស៊ីម៉ាត់និងជាផ្ទៃគួរសារកូពីអូកូពីអូម៉ូតូឲ្យបងយកទៅផ្ទះវិញមិនតម្កល់ឡើយកសាសិទ្ធិនំតុកកបងយីម៉ូតូយកទៅជីវ៉ែនអបបញ្ហាជាមួយនឹងហាងយើងបងសម្ដែង GPX រកមានការគ្រប់គ្រងពីសំណាក់អតិថិជននៅឯប្រទេសខ្លៃខាងមែនតើឥឡូវបានមកដល់រាជាណាចក្រកម្ពុជាបាទរាជាណាចក្រកម្ពុជា1000ដុល្លារជើងបងមួយខែ50ដុល្លារ60ដុល្លារ70ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួលបានអាយយ៉ាប់បងខ្លាចទៅជាម្ចាស់ម៉ូតូយ៉ាងពិសេសតាំងពីថ្ងៃដែលបងយកចេញការគ្រីម៉ូតូស្មើនឹងម៉ូតូដែលគេដាក់ឈ្មោះរបស់បងបាទជាម្ចាស់ទី1តាំងហ្មងអូខេបងមានសង្ឃឹមបងមានបញ្ហាបងអាចតម្លាភាពខមមិនបានបងស្មាញ់បាទក៏សួរនេះសូមទៅ1តម្លៃមិនទៅបងតម្លៃត្រឹមតែ2000ដុល្លារស្ដាងឲ្យបងបងមួយខែ50ដុល្លារ60ដុល្លារ70ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួល BMW មានជូនបងមកសម្លាញ់តម្លៃត្រឹមតែ7000ដុល្លារស្ដាងជាតម្លៃដែលអាចចោះចាស់ចោះបានទៀតចង់បញ្ជាក់តម្លៃចង់តថ្លៃតម្លៃម៉ូតូណាមួយបងអាចទៅអ្នកទំនងទៅលេខទូរស័ព្ទទាំងបីខ្សែបុគ្គលិកធ្វើការប្រមូលសំរិទ្ធតម្លៃជូនបងមកសម្លាញ់បាទបិសុម21មានបងសម្លាញ់ចឹងបិសុម21លក់ជូនបងក្នុងតម្លៃត្រឹមតែ2000ដុល្លារស្ដាងបងមួយខែ80ដុល្លារទៅ90ដុល្លារទៅនេះជូនបងពីឆ្នាំថែបងបើមុខចេញសេវាបានបើបងជូនបងអតិថិជនมันថាម៉ូតូតូចម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខស្គាល់លេខមានគ្រប់មុខគ្រប់ម៉ាកតែម្ដងឌុកមានជួនបងអត់សម្លាញ់ឌុក3ឲ្យ9ឌុក400ឌុក500ឌុក500ឌុក200ឌុក250ឌុក3ឲ្យ9ឌុកកែរៀងជាគៀមប្រែកមានជួនបងតែម្ដងមកសម្លាញ់កាវ៉ាសាគី Z1000 តម្លៃ6000ដុល្លារស្ដាងជាតម្លៃដែលអាចចោះចាចោះបានកាវ៉ាសាគី Z900 តម្លៃ7000ដុល្លារជាងតែប៉ុណ្ណោះជាតម្លៃដែលអាចចោះចាចោះបានទៅនេះជួនបងពីឆ្នាំថែបំពេញមុខជាងសេវាបានបើបងជួនបង click 021កម្លាំង 125cc ជាងជួយលុយសុទ្ធតម្លៃប្រកបអូខេបងអាចទៅអ្នកទំនងទៅលេខទូរស័ព្ទទាំងបីខ្សែអាចជាស្រ័យបងសម្លាញ់ហាងឆេម៉ូតូតែតែមានឡើងមានចុះចង់បងអាចបញ្ជាក់តម្លៃនៅក្នុងការ live បាននេះបងអាចទៅអ្នកទំនងទៅលេខទូរស័ព្ទទាំងបីខ្សែបុគ្គលិកធ្វើការប្រមូលសិទ្ធិបញ្ជាក់តម្លៃជូនបងម៉ូតូបន្តសមទៅការណែនាំជាមួយនឹងយ៉ាំហៃក្រៃកម្លាំង 125cc ស្អាតខ្លាំងមែនទែនគ្មានចាស់ប្រសិទ្ធជីបានទាំងអស់2000ដុល្លារស្ដាប់បងមួយខែ50ដុល្លារ60ដុល្លារ70ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួលចង់ទិញជាលុយសុខភាពបងចង់លុយសុខភាពបងចង់យកម៉ូតូចាប់វាយដុំម៉ូតូថ្មីអត់បញ្ហាជាមួយនឹងហាងយើងបាយយ៉ាពីអាហារក៏មានណាបងនោះនោះ XF ពីអាហារលក់ជូនបងក្នុងតម្លៃតែ3000ដុល្លារជាងជាតម្លៃដែលអាចចោះចាចាប់បានទៀតបាទចោះបានទៀតបងទានាជូនបងពីឆ្នាំថែបងបើមុខចេញសេវាបានបើបងជូនបងអូខេម៉ូតូបន្តសុំទៅកាន់ណែនាំជាមួយនឹងអាយ៉ា Nexo 21ស្អាតខ្លាំងមែនទេ21ប្រាប់ប្រព័ន្ធ USB មានកន្លែងសាកថ្ម Standby Auto Stop បន្លត់អាយយោបាក់កាប់ពីខ្លាំងតែជួយម៉ូតូទៅបងអាយយ៉ាសៃជីកឈូតខ្ញុំសុំរីកមិនឲ្យអំពូមីងណាដែលគាត់កំពុងស្វែងទុកម៉ូតូឲ្យកូនជីទៅរៀនណាអូខេបងអាចយកម៉ូតូជាមួយនឹងមកគ្រឿងនេះយកទៅជីបានគឺថាអត់សិនជាមានបញ្ហាឬមិនសិនអ្វីដែលកាន់តែពិសេសតម្លៃគឺវាសមរម្យតែម្ដងអតិថិជនបងគាត់តែភ្ជាប់ឯកសារ2 3ស្លឹកទុកចោលនៅទូទុកចោលនៅផ្ទះក៏បងអាចយកម៉ូតូយកទៅជីបានជីបានមួយខែពេញចាំបងលួយឯគេបាសាការនៅភ្នំពេញមកសម្លាញ់ចិត្តអូខេសម្រាប់ទីតាំងយើងគឺនៅបណ្ដាលផ្លូវភ្លោះអូរសីយាហៅយូរឆ្មាក់ឈ្មោះតប្រាក់សម្បត្តិពេលតែបងឡាំដល់បងតអ្នកទំនងទៅលេខទូរស័ព្ទទាំងបីខ្សែបុគ្គលិកធ្វើការទៅទទួលបងជីវៀងបងចូលច្រឡំហាងជីវៀងគេយកបងទៅស៊ីគុំឆង់ពី100ទៅ200ដុល្លារបាទចង់វាយដូរបានបងអត់បញ្ហាបងមានគ្រូសេវាកម្មជួយបងមិនថាបងចង់យកម៉ូតូចាប់វាយដូរម៉ូតូថ្មីអត់បញ្ហាជាមួយនឹងហាងយើងម៉ូតូបន្តសុំទៅកាន់ណែនាំជាមួយ Suzuki Leso 20បាទ Series 020ប្រើប្រព័ន្ធ USB មានកន្លែងសាកថ្ម Standby Auto សប្បុរស2000ដុល្លារស្ដាងបងមួយខែ80ដុល្លារទៅ90ដុល្លារតែប៉ុណ្ណោះបាទភេទពីសំម៉ូតូមួយជីវងលក់វិញសល់លុយតែហាងឆេងម៉ូតូបងដឹងហីគឺថាពួកខ្ញុំលក់ក្រុមហិកទៅខាងប្រាក់សម្បត្តិលក់ក្រុមហាងឆេងលក់ក្រុមទីផ្សារលក់ក្រុមហាងឆេងលោកកុំហាងឆេងលោកកុំទីផ្សារ2000ដុល្លារស្ដាងបងមួយខែ80ដុល្លារទៅ90ដុល្លារចង់ទិញជាលុយសុខភាពបងចង់បងលុយសុខភាពបងចង់យកម៉ូតូចាប់វាយដុំម៉ូតូថ្មីអត់បញ្ហាជាមួយនឹងហាងយើងបងសម្លាញ់បាទស្គប់ពីសមាធិមានបងសម្លាញ់ចឹងណាអឺមិនក្នុងនេះមើលខមមិនអត់ឃើញហ៎ចុះ19មកទឹកប្រមាណ0.19មកទឹកត្រឹមតែ1000ដុល្លារជាងតែប៉ុណ្ណោះជាតម្លៃដែលអាចចោះចាស់ចាប់បានទៀតអូខេម៉ូតូអីគេស្គប់ពីសមាធិបងអឺឃើញតែ scopy smart key លូជូតបងក្នុងតម្លៃតែ2000ដុល្លារស្ដាង scopy ice scopy club scopy per smart key scopy per sao តែលែងមានគ្រប់មកគ្រប់មកតែម្ដង2000ដុល្លារស្ដាងបងមួយខែ80ដុល្លារទៅ90ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួលម៉ូតូបន្តសុំទៅកាន់ណែនាំជាមួយនឹង Honda PCX021 មកបងដែលគាត់ជាអ្នកអើយធ្វើការបងគាត់ជិះម៉ូតូហ្នឹងគឺខ្លៃធ្នូតែម្ដងអស់ជិះ2ម៉ូតូ
ហុងដា ATV ក៏ដូចជា PCX ស្អាតខ្លាំងមែនតើបងសំឡាញ់បងមួយខែតាំងតែ $100 ដុល្លារជាងលក់ជូនមកក្នុងតម្លៃតាំងតែ5000ដុល្លារស្ដាងជាតម្លៃដែលអាចចោះចាត់ចាប់បានទៀតចង់បញ្ជាក់តម្លៃចង់តតថ្លៃតម្លៃម៉ូតូណាមួយបងអាចតម្លាក់ជាខមមិនអ៊ីក្លាក់ជាខមមិនបងអាចតំណតំណងតម្លៃទូសាប់ទាំងបែកខ្សែបុកលើទៅការកែសម្រួលជូតបងចង់ទិញជូតសក់បានបងចង់បងលុយសក់បានបងចង់យកម៉ូតូចាប់វាយដុំម៉ូតូថ្មីក៏បានអត់បញ្ហាជាមួយនឹងហាងយើងសង21ចាំតិចបងសំឡាញ់តម្លៃតាំងតែ2000ដុល្លារស្ដាងមាន3ពណ៌អតិថិជនជឿរើពណ៌ខ្មៅពណ៌ក្រហមពណ៌សចង់ទិញជូតសក់បានបងចង់បងលុយសក់បានបងចង់យកម៉ូតូចាប់វាយដុំម៉ូតូថ្មីក៏បានអត់បញ្ហាជាមួយយើងហុងដាហុងដា PCX 21 គូតយើងអសរ X LED ប្រើបានទាំងជប់ទាំងថ្ងៃប្រើអាគុយផងប្រើសាំងផងប្រើប្រព័ន្ធ ABS ចាប់មួយស្រីពីរប្រើប្រព័ន្ធ USB មានកន្លែងសាកថ្ម Smart Key Standby Auto ស្ទប់បន្ទុត5000ដុល្លារស្ដាប់បងមួយខែ9 100ដុល្លារជាងតតពីបំពង់លក់វិញសោះលុយដែរអបកាន់ការងារបងជាអ្នករុកស៊ីតូចរុកស៊ីធំលក់ដូរតាមសាប់តាអន្តរជាតិបងអាចដាក់ពាក្យបងលោកបានជួយនៅហាងយើងអត់បញ្ហាកាន់តែឯកសារពី3សត្វទុកចោលនៅទូទុកចោលនៅទីកអាចយកម៉ូតូយុទ្ធជីបានម៉ូតូតំសមទៅការណែនាំជាមួយនឹង Yamaha MX King កម្លាំង 150cc ប្រើប្រព័ន្ធអំប្រយ៉ាប្រើប្រព័ន្ធ ABS ចាប់មួយ CBR1000rr ចាប់មួយ CBR2តម្លៃ2000ដុល្លារស្ដាងបងមួយខែ50ដុល្លារ60ដុល្លារ70ដុល្លារ80ដុល្លារ100ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួលរកការបងផ្ទៃរបស់បងការប្រាក់សុទ្ធប្រមាណគេធ្វើការកាត់ចោលសំបីតែ100លុយខ្មែរពុះឈាមមកបងក៏គេមិនចង់យកពីបងដែរ Bit how much បង Bit លុយជួយបងក្នុងតម្លៃតែ2000ដុល្លារស្ដាង1000ដុល្លារជាងវាមានទៅតាមសេរីទៅតាមមតនៈទៅតាមកម្លាំងអូខេម៉ូតូបន្តសំទៅការណែនាំជាមួយនឹង Scoopy ISO 21ស្អាតខ្លាំងមែនទេបងសំឡាញ់ Scoopy ISO Scoopy Club Scoopy Per Smart Key Scoopy Per Sa Scoopy Per Delay មានគ្រប់មើលគ្រប់ម៉ាក់តែម្ដងអាអតិថិជនជឿរើសបងមករើសមកសាញ់មកពេញចិត្តចំបងយកអត់ពេញចិត្តបងមកយេអើយអ្នកនៅតាមខេត្តបងលក់បានអត់បង25ខេត្តក្រុងបងសំឡាញ់25ខេត្តក្រុងស្អាតខ្លាំងមែនទេអ្នកនៅតាមខេត្តឆាចុភេកឆាអេកសាចុភេកបាត់អេកសាខ្វះអេកសាឆាចុភេកបុគ្គលធ្វើការកែសម្រួលជូនបងតម្រូវឲ្យបងមានប្រាក់ជំរុំពី10ទៅ15%មានអ្នកធានាម្នាក់អត់អ្នកធានាមានលុយជំរុំទាំង30%ស្អាតខ្លាំង ATV Honda ATV 021តម្លៃ4000ដុល្លារស្ដាងមានចានពណ៌អអតិថិជនជឿរើស4000ដុល្លារស្ដាងឲ្យបងរំលោះមួយខែតាំងតែ100ដុល្លារជាងតក់តក់ពេញបំពង់លក់វិញសល់លុយដែរ2021ជាសម័យដែលគេបងលោះបងលោះឡានបងលោះទៅបងលោះទូសាគេបងលោះអស់ហើយប៉ុន្តែគេរក្សាជាការសង្កត់ជូនអតិថិជនចិត្តឆឹងខ្លាច់ក្រៃអ្នកម៉ាគីយើងមានបន្ទប់ VIP ជូនបងម៉ូតូបន្តសុំទៅការណែនាំជាមួយនឹងគ្លីសសុំ21អូខេគ្លីសសុំ21លក់ជូនបងក្នុងតម្លៃតាំងតែ2000ដុល្លារក្រាស់តែប៉ុណ្ណោះមិនថាម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខអំប្រយ៉ាមានគ្រប់មកគ្រប់ម៉ាក់តែម្ដងគ្លីកសូម21កម្លាំង 125cc 2000ដុល្លារក្រាស់2000ដុល្លារក្រាស់ដួចជូតមកក្នុងតម្លៃ2000ដុល្លារក្រាស់ហើយធានាជូនបង2ឆ្នាំថែម6មុខមុខមួយសាំង10លីត្រគ្រឿងបំពាក់ម៉ូតូមួយឈុតគ្រឿងតុបតែងម៉ូតូជាមួយមួយឈុតភេសជ្ជៈជូតបងមកកេះនិងស្នាក់លេខម៉ូតូមកកុំម៉ូតូដែលមានកម្លាំងចាប់ពី 150cc ឡើងទៅចេញសេវាបានបើបោះជូតបងលក់នៅណាបងអូខេសម្រាប់ទីតាំងយើងគឺនៅបណ្ដាយផ្លូវអូរីសីយីហោយឈ្មោះតប្រាក់សម្បត្តិពេលបងចាប់ម្ដងបងទៅអ្នកតំណងតលេខទូរស័ព្ទទាំងបីខ្សែជីវៀបបងចូលច្រឡំហាងជីវៀបក៏យកបងទៅស៊ីកុំខ្ញុំពី100ទៅ200ដុល្លារការពៀបភាសាជីវជាបាក់អតីតជនទីស្លាញ់អំពុំមានជាទីគ្រប់ទាំងអស់គ្នាបិទហាមាត់បិទលូតជូនបងតាមតម្លៃតាំងតែ2000ដុល្លារជាងតែប៉ុណ្ណោះ ATV 21ចាំទីបងសម្រាប់ចិត្តដល់ហើយតម្លៃ2000ដុល្លារជាងជាតម្លៃដែលអាចចោះចោះបានចំបញ្ជាក់តម្លៃចង់តថ្លៃតម្លៃម៉ូតូណាមួយបងអាចទៅអ្នកតំណងតលេខទូរស័ព្ទទាំងបីខ្សែបុគ្គលិកធ្វើការកែសម្រួលជូនបងម៉ូតូបន្តសមត្ថការណែនាំជាមួយនឹង Honda Bit 21សេរីចង់ខុយសេរីចង់ឆ្នាំប្រើប្រព័ន្ធ USB មានកលែងសាក់ថ្ម Standby Auto Stop លើភ្លើងសំភ្លើងមក M តម្លៃ2000ដុល្លារស្ដាងមានច្រើនពណ៌ពណ៌ខ្មៅពណ៌ក្រហមពណ៌សពណ៌ទឹកប៊ិចអូស្អាតខ្លាំងមែនទែនច្រើនពណ៌អតិថិជនជឿរឺបងមករើសមកសាញ់មកពេញចិត្តចាំបងយកអត់ពេញចិត្តបងមកយកការគ្រីម៉ូតូស្មើនឹងម៉ូតូដែលគេដាក់ឈ្មោះរបស់បងយើងមានសភុតិនីគុណភាពជូនបងរយៈពេល2ឆ្នាំតោះតង់ណាបងដោថ្មីមិនពេញចិត្តតង់ណាបងដោថ្មីទៅភ្ជាប់សភុតិនីនេះមកជាមួយនៅពេលដែលអ្នកយកម៉ូតូមកត្រួតពិនិត្យណាបងសំឡាញ់ទៅយកម៉ូតូត្រួតពិនិត្យតាមរយៈចម្ងាយគីឡូម៉ែត្រក៏ដូចជាកំណត់ទៅតាមមានកន្លោ1000គីឡូម៉ែត្រ6000គីឡូម៉ែត្រ12000គីឡូម៉ែត្រអញ្ចឹងដូចគ្នាជាមួយហាងយើងបងអត់ពេញចិត្តបងចង់ដោបងចង់មកត្រួតពិនិត្យក៏ទៅបងចង់មកជួចជុលកន្លែងណាបងកុំភ្លេចយកម៉ូតូមកហាមប្រាក់សម្បត្តិមកបុគ្គលិកធ្វើការកែសម្រួលក៏ដូចជួចជុលបងមើលតែម្ដងបិទស្ទោ21តម្លៃ2000ដុល្លារស្ដាងបងមកខែ80ដុល្លារ90ដុល្លារទៅតាមលទ្ធភាពទៅតាមអ្វីដែលបងអាចទទួលរកការបងផ្ដាច់របស់បងការប្រាក់សុទ្ធប្រមាណគេធ្វើការកាត់ចោលសុំ3ទៅ100លុយខ្មែរពុះឈាមមកបងក៏គេមិនចង់យកពីបងដាក់អតិថិជនជាទីស្រឡាញ់អំពូមានជាទីគោរពទាំងអស់គ្នា2021ជាសម័យតែគេបងរំលោះបងរំលោះឡានបងរំលោះម៉ូតូគេបងរំលោះអស់ហើយប៉ុន្តែគេរក្សាជាការសម្ងាត់ជូនអតិថិជនចិត្តឆឹងខ្លាចក្រែងអ្នកខ្មាស់គេយើងមានបន្ទុក VIP ជូនបងទៀតបងសំឡាញ់អ្វីដែលកាន់ទីពិសេសអាយយអត្រាការប្រាក់តាំងតែ 1.2% តែបំណង 1,000 ដុល្លារបងចាយការប្រាក់48,100ដុល្លារបងចាយការប្រាក់4,800 2021 4,800យកទៅធ្វើអីក៏អត់ខាន់តែបើបងឈៀតបងសំរបស់ខ្លួនឯងជី
អូខេអរគុណខ្លាំងមែនតើម៉ូតូបន្តសមត្ថកម្មណែនាំជាមួយនឹងឌូកែរៀនជាងប្រេកកម្លាំង390សេដែលមានកម្លាំង390សេបងសំឡាញ់បងជីជាមួយនឹង brand KTM ជីទៅដល់ណាក៏គេនៅតែស្គាល់ជាមួយនឹងឌូកែរៀនជាងប្រេកកម្លាំង390សេក្មេងចាប់ process ជីបានទាំងអស់អត់ចេះជីអត់ចេះជីមានសេវាកម្មបង្រៀនបងចេះជីទៀតអតិថិជនទីទីស្លាញ់អំពុំមានជីទីគ្រប់ទាំងអស់គ្នាតក់តក់ពេញបំពង់ទៅលក់វិញសល់លុយដែរ2021បងទៅចាំឲ្យគេមើងងាយបងឯងដល់ការទៀតកាន់តែឯកសារពី30ទុកចោលនៅទូទុកចោលនៅតែអតញ្ញាបានស្ពើគូសាលិខិតបច្ចេកខែឯកសារសក់ម៉ៅគូពីអូតូថតចម្លងដែលមិនឲ្យបងតម្កល់ឯកសារសិងធំ3តែមួយស្លឹកអូខេម៉ូតូម៉ូតូយន្តជីបានដែរបងស្លាញ់ចិត្តហើយចាអូខេវាខាងម៉ូតូយូវាស្រែកខ្ញុំមកអតិថិជនជីទីស្លាញ់អំពុំមានជីទីគ្រប់ទាំងអស់គ្នាអត់លុយក៏អត់អ្នកទីនេះអត់ទីនទីថតប្រចាំអត់ចាំបាច់តម្កល់ឯកសារសិងសុប3តែមួយស្លឹកក៏អាចយកម៉ូតូយន្តជីបានបងយកម៉ូតូយន្តជីខែ1ខែ2ខែ3ខែ4ចាំបងធ្វើការបងលុយបងយកម៉ូតូយន្តជីខែ2ខែ3ខែ4ខែ5ចាំបងធ្វើការបងលុយអតិថិជនជីទីស្លាញ់អំពុំមានជីទីគ្រប់ទាំងអស់គ្នាសម្រាប់កម្មបងរំលោភពីហាមប្រាក់សម្បត្តិក៏ដូចជាភេទតូតតូម៉ូតូ shop រក្សាជាការសង្កាត់ជូនអតិថិជនចិត្តឆឹងខ្លាច់ក្រែងនៅខ្មាក់គេយើងមានបន្ទប់ VIP ជូនបងទៀតមិនថាម៉ូតូតូតម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខកលេខអំប៊ីយ៉ាមានគ្រប់មកគ្រប់ម៉ាក់គ្រប់ស៊ីតែម្ដងបងមករើមកស្រាញ់មកពេញចិត្តចាំមកយកអត់ពេញចិត្តបងមកយកឯកសារនៅក្នុងដៃរបស់បងបងមានសិទ្ធិដាក់ឬក៏បងមិនមានសិទ្ធិដាក់ជាការសម្រាប់ចិត្តរបស់បងរកការបងផ្ដាច់របស់បងការប្រាក់សិទ្ធិប្រមាណគេធ្វើការកាត់ចោលសុំ3ទៅ100លុយខ្មែរជុបពុះជាង1000ក៏គេមិនចង់យកពីបងដែរអតិថិជនជាទីស្ដាញ់អំពុំមានជាទីគ្រប់ទាំងអស់គ្នាប្រាក់ខែ150អាយុ18ឆ្នាំនៅតែជួយនៅទប់ជួយនៅកន្លែងធ្វើការបងបានទាំងអស់អត់ខ្វល់កំខ្វល់ពីសម្ដីអ្នកដតីមិនចាំបាច់ទៅស្នេហ៍នឹងលឺភូមិឃុំមិនចាំបាច់ដាក់ plong ដីក្នុងផ្ទះមិនចាំបាច់ឈោះឈ្មោះពីអ្នកប្តីពន្ធលែងលះគ្នាពេល3ថ្ងៃក៏បងអាចយកមកទូកក៏បងអាចបងមលូបានជាមួយនឹងហាងយើងអំពុំមានជាទីស្រឡាញ់អតិថិជនជាទីគោរពទាំងអស់គ្នាម៉ូតូរាប់រយគ្រឿងនៅក្នុងស្តុកបងមករឿមិនស្អាតមកពេញចិត្តពេញចិត្តចាំបងយកអត់ពេញចិត្តបងបាច់យកឯកសារក្នុងដៃរបស់បងមកមានសិទ្ធិដាក់ឬក៏បងមិនមានសិទ្ធិដាក់ជាការសម្រេចចិត្តរបស់បងមិនថាម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខឆ្លលេខអំប៊ីយ៉ាមានគ្រប់ម៉ូតតែម្ដងចង់បានម៉ូតូល្អម៉ូតូមានគុណភាពបងក៏ភ្លេចជឿឬប្រាក់សម្បត្តិជាជំនួយទីមួយក៏ដូចជាជំនួយចុងក្រោយមិនអាយបងស្ដាយក្រោយពេលវេលាសូម្បីតែមួយវិនាទីពេលតែបងឈានជិតចូលហាងយើងអរគុណខំមែនទែនសម្រាប់បងបងអំពុំមានអ្នកក៏ធ្វើការតាមដានឡាយបងតាមពីដល់ចប់ជូនពរឲ្យបងរកស៊ីមានបានជួបតែសេចក្តីសុខសប្បាយចិត្តជីវិតរុងរឿង